ធ្វើធ្វើដល់តែអ្នកលេងរបស់ភ្នែកដាក់នៅភ្លេងបៃតងនៅភ្លេងស្គាល់នៅភ្នែកលោកខ្ញុំមានមុខចេញមកមកសាអោអូខេណាជួយជួយជួយអត់ខោហើយខោហើយ